ឆ្នាំវ័យ18ឆ្នាំកូនប្រុសអ្នកឧកញ៉ាក្តមេងត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់ផ្ដល់គោរមងារជាឧកញ៉ាលោកជំទាវម៉ៅចំណានភរិយាអ្នកឧកញ៉ាក្តមេងទទួលបានគោរមងារជាឧកញ៉ា ព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាបានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់ផ្ដល់គោរមងារដល់លោកជំទាវឧកញ៉ាម៉ៅចំណានជាអ្នកឧកញ៉ាចំណែកកូនប្រុសច្បងគឺលោកគិតសូឡាក៏ត្រូវបានព្រះមហាក្សត្រចេញព្រះរាជក្រឹត្យផ្ដល់គោរមងារជាឧកញ៉ា កូនប្រុសច្បងរបស់អ្នកឧកញ៉ាគិតមេងលោកគិតសូឡាមានអាយុទៅតែ18ឆ្នាំ ប៉ុន្តែពេលនេះឡើងគោរមងារជាឧកញ៉ាពិតជាមិនធម្មតាឡើយឪពុកខ្លាំងកូនក៏ខ្លាំងចាមិនធម្មតានោះទេនៅពេលនេះលោកជំទាវឧកញ៉ាម៉ៅចំណានត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់ចេញព្រះរាជក្រឹត្យឡើងជាងារអ្នកឧកញ៉ារីឯកូនប្រុសច្បងដែលមានឈ្មោះថាកិត្តសូឡាមានអាយុ15ឆ្នាំក៏ព្រះមហាក្សត្រត្រាស់បង្គាប់ផ្ដល់គោរមងារជាឧកញ៉ាដែរ ឃើញហើយមិនសរសើរមិនបានចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា